មិត្តអ្នកដើរចូលត្រកចូលច្រកខំប្រវារកគ្នាឯព្រាមចាស់ចរាបាត់ភ័យខ្លាចក្រែងចូលឆោស្ទឹងហាក់ដៃធ្វើឲ្យអន្តរាយជីវិតទៅគាត់ចូលទៅក្នុងប្រាសាទហើយបោកយកលតាវផងចង់ព្រះហន្ថាព្រះកុមារទាំងពីរគោព្រំរឹតជាប់ចិត្តជាប់ផងគ្នាដីនៅរាក៏ឈើហើយកំឡងឡើយមិនគាត់ដាក់មិនគាត់តែងរំបីជើងដៃទឹងទៀងឡើយក៏កាត់ក៏កាត់ថ្នាក់នឹងដល់ទៅប្រទៀតឈើនៅលើចុងប្រសាគាត់ចុងព្រះរាជកុមារទាំងពីរទុកនៅដៃឯព្រាមចាស់អប្រៃនេណាប្រតិលក់ប្រមត់ទៅនៅទ្រង់នៅចេស្តានុភាពកងនៅព្រះតីករុណាក្លែកកាយាចុះចង់ព្រះកេសាទ្រង់នៅកណ្ដោព្រះស្បែកព្រះស្បែកខ្លាជាស្រ